ែជារងជើងគុំខ្នើយអោមគុំខ្នើយបាត់កាយពុំងាយមកសិលមិនខំអីហេតុអ្វីចាំមិនបានសមសុំបីនាទីប្រាប់ប៉នសិនអូនសុំបីនាទីចង់ទៅកុំហងហេតុអ្វីខឹងឆ្លួនដល់ថ្នាក់បាត់អូនបាត់ឆ្ងាយពីបងបាត់ស្មូនពីផ្ទះត្រឹមបីនាទីសារភាពកុំហងកុំទន់តមាត់មកសូមទុំសិនព្រោះតែជាតិស្រាធ្វើឲ្យស្រវឹងណាអូនណាហូអូនស្រួលខ្លួន